ជួបប្រទានតែសេចក្តីសុខសេចក្តីចម្រើននិងមានការប្រកបមុខប្រកបទទួលទានគឺបានសម្រេចតាមបំណងប្រាថ្នារបស់ចៅដែលបានជួយឧបត្ថម្ភក្នុងការតបតែងកាយាដល់នាមការីរបស់យើងនាពេលនេះបាទសូមសម្រួលឥរិយាបថដោយសុភិតាម្ចាស់សម័យដើមទានប្រធានសភាទាំងនោះសូមបែរមុខមកកាន់ប្រសងជាទីគោរពសក្ការៈ